នៅវេលាព្រឹកថ្ងៃច័ន្ទទី29ខែមេសាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023និងលើកផែនការសកម្មភាពឆ្នាំ2024របស់ក្រុមប្រឹក្សាជាតិដើម្បីស្ត្រីនៅវិមានសន្តិភាពនៅវេលារសៀលថ្ងៃដដែលសម្តេចធិបតីបានអញ្ជើញប្រគល់ប័ណ្ណសរសើរនិងរង្វាន់ជូនដល់រដ្ឋបាលខេត្តចំនួន6ដែលមិនមានគ្រោះថ្នាក់ចរាចរណ៍អំឡុងពេលចូលឆ្នាំថ្មី7នេះជាតិខេត្តទាំង6នេះរួមមានខេត្តកំពង់ឆ្នាំងព្រៃវែងមណ្ឌលគិរីកោះកុងប៉ៃលិននិងខេត្តត្បូងឃ្មុំក្នុងនោះខេត្តនីមួយៗទទួលបានប័ណ្ណសរសើរចំនួន1ថវិកាចំនួន200លានរៀលនិងភេសជ្ជៈចំនួន1000កែវនៅវេលាព្រឹកថ្ងៃអង្គារទី30ខែមេសាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជារួមជាមួយកូនប្រុសទាំង3គឺសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងឯកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណិតមេបញ្ជាការរងកងទ័ពជើងគោកបានអញ្ជើញចូលរួមក្នុងពិធីពិសាអាហារពេលព្រឹកជាមួយព្រះចៅស៊ុលតង់ហាជីហាសណាល់អ៊ុលគីយ៉ាព្រះមហាក្សត្រនៃប្រទេសប៊្រុយណេដារូសាឡឹមនិងព្រះរាជបុត្រអាប់ឌុលម៉ាធីនព្រះរាជពិធីសោយព្រះក្រយាពេលព្រឹករបស់ព្រះចៅស៊ុលតង់និងព្រះរាជបុត្រាជាមួយសម្តេចតេជោហ៊ុនសែននិងកូនប្រុសទាំង3ត្រូវបានធ្វើឡើងនៅសណ្ឋាគារ Rosewood ក្នុងអគារវឌ្ឍនៈដែលជាសណ្ឋាគារដ៏ប្រណិតកណ្ដាលរាជធានីភ្នំពេញព្រះរាជពិធីសោយព្រះក្រយាពេលព្រឹកនេះបានប្រព្រឹត្តទៅក្រោមបរិយាកាសរីករាយនិងស្និទ្ធស្នាលបំផុតប្រៀបដូចជាគ្រួសារតែមួយនៅវេលាព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2024សម្តេចធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីក្នុងពិធីសំណេះសំណាលជាមួយមន្ត្រីរាជការបុគ្គលិកកម្មករនិយោជិតនៃកំពង់ផែស្វាយ័តក្រុងព្រះសីហនុនាឱកាសខួបអនុស្សាវរីយ៍លើកទី138នៃទិវាពលកម្មអន្តរជាតិ1ឧសភាឆ្នាំ2024នៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុមានប្រសាសន៍ក្នុងពិធីដ៏មហោឡារឹកនេះសម្តេចធិបតីនាយករដ្ឋមន្ត្រីបានអបអរសាទរនិងឧទ្ទិសទិវាពលកម្មអន្តរជាតិឲ្យក្លាយទៅជាទិវានៃសាមគ្គីភាពភាតរភាពសមភាពសម្រាប់ពលករកម្ពុជាក៏ដូចជាសម្រាប់មហាគ្រួសារនៃសង្គមជាតិកម្ពុជាទាំងមូលទន្ទឹមនេះសម្តេចធិបតីបានអំពាវនាវដល់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ឲ្យបន្តពង្រឹងនូវកិច្ចសហការគ្នាជាអតិបរមាដើម្បីភាពសុខដុមរមនានៃមហាគ្រួសារសង្គមជាតិខ្មែរជាពិសេសរវាងនយោជិតនិងនយោជកដែលប្រៀបបីដូចជាគូស្វាមីភរិយាដែលត្រូវតែមានការបំពេញឲ្យគ្នាទៅវិញទៅមកជាប្រចាំក្នុងឱកាសនេះផងដែរសម្តេចធិបតីមានប្រសាសន៍ថាដើម្បីសម្រេចបានក្នុងការប្រែក្លាយកំពង់ផែស្វាយ័តក្រុងព្រះសីហនុនេះជាកំពង់ផែកុងតឺន័រទឹកជ្រៅស្នូលរបស់កម្ពុជានិងជាកំពង់ផែតំបន់និងមជ្ឈមណ្ឌលឡូជីស្ទីកដូចទៅនឹងបណ្ដាប្រទេសក្នុងតំបន់រាជរដ្ឋាភិបាលបានជំរុញការរៀបចំផែនការមេសម្រាប់អនាគតកំពង់ផែស្វាយ័តក្រុងព្រះសីហនុពីឆ្នាំ2030ដល់ឆ្នាំ2050ដោយមានការតភ្ជាប់បណ្ដាញដឹកជញ្ជូនផ្ទៃក្នុងប្រទេសទាំងផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសមកកាន់កំពង់ផែស្វាយ័តក្រុងព្រះសីហនុដើម្បីផ្ដល់ជូនជម្រើសយ៉ាងប្រសើរសម្រាប់ការបង្កើនប្រសិទ្ធភាពតភ្ជាប់កម្ពុជាទៅកាន់ពិភពលោក
នៅវេលាព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024សម្តេចអធិបតីនាយករដ្ឋមន្ត្រីបានអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធដាក់ឲ្យដំណើរការរោងចក្រដំឡើងរថយន្ត Toyota Suzhou Manufacturing Cambodia នៅតំបន់សេដ្ឋកិច្ចពិសេស Royal Group ភ្នំពេញដែលបានបោះទុនវិនិយោគប្រមាណ36កណ្ដោសញ្ញា8លានដុល្លារអាមេរិកនិងមានបុគ្គលិកសរុបចំនួន150នាក់ដើម្បីដំឡើងរថយន្ត2ប្រភេទចំនួន1320គ្រឿងសម្រាប់ឆ្នាំ2024នេះជាវឌ្ឍនភាពថ្មីដ៏ល្អវិសេសមួយទៀតសម្រាប់វិស័យឧស្សាហកម្មនៅកម្ពុជាយើងនិយាយដោយឡែកនិងក៏ជាសញ្ញាដ៏វិជ្ជមានមួយសម្រាប់ពិពិធកម្មសេដ្ឋកិច្ចកម្ពុជានិយាយជារួមនៅក្នុងពិធីដ៏អធិកអធមនេះសម្តេចអធិបតីនាយករដ្ឋមន្ត្រីបានថ្លែងអបអរសាទរជាមួយថ្នាក់ដឹកនាំនិងបុគ្គលិករបស់ក្រុមហ៊ុន Toyota Suzhou Manufacturing Cambodia ដែលបានពង្រីកធុរកិច្ចរបស់ខ្លួនជាមួយនឹងទំនុកចិត្តនឹងការសម្រេចចិត្តយ៉ាងត្រឹមត្រូវក្នុងការបណ្ដាក់ទុនបន្ថែមលើអាជីវកម្មរបស់ខ្លួនពីលើការនាំចូលរថយន្តម៉ាក Toyota គ្រប់ប្រភេទទាំងស្រុងមកជាការដំឡើងរថយន្តទាំងពីរប្រភេទក្នុងស្រុកជាមួយការវិនិយោគនិងដាក់ឲ្យដំណើរការរោងចក្រដំឡើងរថយន្តថ្មីមួយនេះសម្រាប់ផ្គត់ផ្គង់តម្រូវការទីផ្សារប្រកបដោយសក្តានុពលខ្ពស់នៅកម្ពុជាការសម្ពោធដាក់ឲ្យដំណើរការរោងចក្រដំឡើងរថយន្ត Toyota របស់ក្រុមហ៊ុន Toyota Suzhou Manufacturing Cambodia នេះគឺជាសក្ខីភាពបង្ហាញនៅទំនុកចិត្តនិងសក្តានុពលនៃប្រទេសកម្ពុជាជូនបណ្ដាវិនិយោគិននានាដែលកំពុងចាប់អារម្មណ៍លើឱកាសវិនិយោគនៅកម្ពុជាសម្តេចធិបតីក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលបានគាំទ្ររាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាស្ទើរតែគ្រប់ដំណាក់កាលនៃការវិវត្តនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងនយោបាយរបស់ព្រះរាជាណាចក្រកម្ពុជាជាពិសេសក្នុងដំណាក់កាលជាង30ឆ្នាំកន្លងមកពលគឺចាប់ពីដំណាក់កាលជាប្រទេសផ្ដល់ជំនួយដល់ធំមួយរបស់កម្ពុជាក្លាយជាប្រទេសដែលខិតខំគៀកគោជ្រោមជ្រែងប្រមូលនិងបង្កើនបរិមាណវិនិយោគទុននិងវិនិយោគិនជប៉ុនមកវិនិយោគនៅកម្ពុជានៅវេលាល្ងាចថ្ងៃទី3ខែឧសភាឆ្នាំ2024សម្តេចអធិបតីនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតបានអញ្ជើញជាអធិបតីក្នុងពិធីជួបជុំជាមួយអ្នកសារព័ត៌មានកម្ពុជាលើកទី6ឆ្នាំ2024នៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រនៅក្នុងពិធីដ៏មហោឡារឹកនេះសម្តេចអធិបតីនាយករដ្ឋមន្ត្រីបានថ្លែងអបអរសាទរអ្នកសារព័ត៌មានកម្ពុជានិងអ្នកសារព័ត៌មានទាំងអស់នៅលើពិភពលោកក្នុងឱកាសនៃការប្រារព្ធទិវាសេរីភាពសារព័ត៌មានពិភពលោក3ឧសភាដែលនេះជាឱកាសនៃទិវាសេរីភាពសារព័ត៌មានពិភពលោកប្រចាំឆ្នាំលើកទី31ក្រោមប្រធានបទសារព័ត៌មានសម្រាប់ផែនដីសារព័ត៌មានក្នុងស្ថានភាពនៃវិបត្តិបរិស្ថានដើម្បីជាការអំពាវនាវឲ្យមានកិច្ចខិតខំប្រឹងប្រែងយកចិត្តទុកដាក់លើបញ្ហាបរិស្ថានក្នុងឱកាសនេះសម្តេចធិបតីមានប្រសាសន៍ថាលំហសេរីភាពសារព័ត៌មាននៅកម្ពុជាកាន់តែរីកចម្រើនធំធាត់និងឆ្ពោះទៅរក្សាបាននៅសណ្ដាប់ធ្នាប់ល្អហើយសារព័ត៌មានជាអំណាចទី4ដែលអំណាចនេះប្រសិនបើប្រើប្រាស់ត្រូវគឺមានសារៈសំខាន់សម្រាប់អភិវឌ្ឍប្រទេសជាតិថែរក្សាសន្តិភាពស្ថិរភាពនិងផ្ដល់ធាមពលឲ្យប្រជាជនក្នុងការសម្រេចចិត្តក៏ដូចជារាជរដ្ឋាភិបាលក្នុងការដាក់ចេញនូវវិធានការចាំបាច់នានាកាន់តែមានប្រសិទ្ធភាពដោយហេតុថាអ្នកសារព័ត៌មានអាជីពដែលគោរពវិជ្ជាជីវៈគឺប្រៀបបានជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងដ៏មានប្រសិទ្ធភាពអំពីបញ្ហាសង្គមសេដ្ឋកិច្ចសម្តេចអធិបតីបានសំណូមពរបងប្អូនអ្នកសារព័ត៌មានទាំងអស់អនុវត្តឲ្យបានខ្ជាប់ខ្ជួននូវក្រមសីលធម៌និងវិជ្ជាជីវៈសារព័ត៌មាននិងសូមចូលរួមជាមួយរាជរដ្ឋាភិបាល
ក្នុងការទប់ស្កាត់និងលុបបំបាត់ព័ត៌មានបំភ្លៃការពិតមានចរិតបំពុលសង្គមបង្កចលាចលជេរប្រមាថនិងញុះញង់បង្កឲ្យកើតមានអរិភាពនិងការបែកបាក់សាមគ្គីភាពជាតិនិងបានថ្លែងអំណរគុណចំពោះអ្នកសារព័ត៌មានទាំងអស់ដែលបានចូលរួមយ៉ាងសកម្មនិងប្រកបដោយការទទួលខុសត្រូវវិជ្ជាជីវៈខ្ពស់ក្នុងការពំនាំព័ត៌មានពីរាជរដ្ឋាភិបាលនិងផ្សព្វផ្សាយទៅកាន់ប្រជាពលរដ្ឋព្រមទាំងពំនាំព័ត៌មានពីប្រជាពលរដ្ឋមករាជរដ្ឋាភិបាលវិញដើម្បីជាផលប្រយោជន៍សង្គមសុខដុមរមនាសង្គមនិងចូលរួមថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាយើង។